នៅទីនេះក៏គ្មានមនុស្សមានតែខ្ញុំហើយនឹងនេះតែបើមិនប្រដៅសម្លៀកបំពាក់យប់នេះប្រកាសជាក្រឹមជាមិនខានហើយយ៉ាងណាក៏យ៉ាងណាទៅចុះសុំទោសផងណាខ្ញុំគ្មានជំនឿនោះទេអាខ្ញុំសុំទោសណាខ្ញុំក៏មិនចង់ធ្វើបែបនេះដែររូចេណែព្រឹកឡើងនាងកំស្ដីចង់ជេចង់ថាអែខ្ញុំក៏ថាតែព្រោះតែខ្ញុំនេះខ្លាចនាងឈឺទៅបានជាខ្ញុំធ្វើបែបនេះខ្ញុំសុំទោសណាអើខ្ញុំសុំទោសប្រហែលជាតាភ័យខ្លាំងណាស់ហើយតានេះនេះខ្លាំងណាស់តានេះបានកក់ក្តៅខ្លះទេនេះបានក្តៅវិញតើបាត់ក្តៅហិនតើ
ខ្ញុំមិននៅទីនេះយ៉ាងម៉េចបានបុកមិញខ្ញុំចាំអានថាហ៊ុយចាំមិញចេះរស់មួយក៏អូយនេះក្រោកហើយមកញ៉ាំបបរសិនមកញ៉ាំបបរសិនតើណាតន់បបរនៅក្តៅក្តៅឆាប់ញ៉ាំទៅតានេះតាខឹងខ្ញុំហីនេះនៅមានមុខមកសួរទៀតហ៎កាប់ពេលមិនសមអញលោកបានធ្វើស្អីខ្លះដល់ខ្ញុំលោកគួរតែដឹងក្នុងចិត្តអីតាឲ្យខ្ញុំសុំទោសណាខ្ញុំគ្មានចេតនាទុកតាចោលនោះទេហេតុអីក៏មិនកិច្ចចង់មិនជឿខ្ញុំមែនទេខ្ញុំមិនបានមិនជឿតានោះទេតែខ្ញុំដឹងកំហុសតាចង់វាយខ្ញុំក៏វាយមកឆាប់វាយមកតាអាចវាយខ្ញុំបានតាមចិត្តឲ្យតាតានេះបាត់ខឹងខ្ញុំឆាប់វាយមកខ្ញុំខ្ញុំមិនដឹងថាបាយលោកទៅបានស្អីមកវិញនោះទេសំខាន់ពេលនេះខ្ញុំចង់ទៅផ្ទះខ្ញុំនៅផ្ទះអត់ខ្ញុំទៅផ្ទះវិញទៅណាទៅផ្ទះហីខ្ញុំសុំបានមិនបានទេខ្ញុំដឹងហើយលោកមិនដឹងខ្ញុំទៅនោះទេខ្ញុំមិនគុណនឹងគេមកទេនេះនោះទេមនុស្សដែលគេមិនបានស្រឡាញ់យើងទោះបីជាយើងខំធ្វើយ៉ាងណាក៏គេនៅតែមិនស្រឡាញ់យើងដែរខ្ញុំពិតជាមិនចុះពិចិត្រលោកពិតមែនម្ដងធ្វើដូចជាស្លែងម្ដងធ្វើដូចជាស្អប់ណាចុះអាសំណាងអើយកុំខត់ខែងគេអីនេះសំលៀកបំពាក់បដូរចេញទៅខ្ញុំមិនបដូរបដូរទៅខ្ញុំនឹងនាំនាងទៅផ្ទះវិញថាម៉េចនាងនិយាយប៉ះមែនហ៎ត្រូវហើយចាប់បដូរទៅខ្ញុំទៅចាំនាងនៅខាងក្រៅខ្ញុំរួចហើយពួកយើងអាចទៅបាននៅមើលទៅតាដូចជាសុខចិត្តណាប្រហែលជាតាចង់ទៅផ្ទះខ្លាំងណាស់ហើយមែនទេទេនោះមានមនុស្សដែលខ្ញុំស្រឡាញ់មិនមែនអត់ដូចជាលោកនោះទេមនុស្សគ្មានបេះដូងអូនិយាយថាគ្មានបេះដូងក៏មិនត្រូវដែរព្រោះថាលោកនេះមានគូស្នេហ៍រួចហើយគាត់តែនិយាយថាមនុស្សគ្មានចិត្តបានហើយញ៉ាប់ចេញទៅបានហើយចិត្តដល់ផ្ទះខ្ញុំជួយនាងបានតែត្រឹមនេះទេនាងទៅខ្លួនឯងចុះអូក៏ចិត្តហានខោជួបបាត់ត្រូវប្រត់ប្រត់ទាំងអស់ឡើយក្នុងបែរដងបងមានពីមួយគ្នាចង់ស្ដីប្រាប់អូនកំរើអីវាស្គន់ជាមចាប់បែរដងចាំអត់មានតាបានទេតែវាស្ទុះមួយនាទីប្រគុំអស់ចិត្តបងខ្វាយខ្វល់ព្រោះនេះមើលមានអ្នកគ្រប់គ្រងរួចអស់ចិត្តបងមិនទៅទេតាណាមិនដឹងទេថាខ្ញុំមិនទៅទេ
ខ្លួនចាំឲ្យទៅលេងទៅទីតាំងទៅហើយខ្ញុំគិតប៉ុតតាំងខ្ញុំសុំគិតតែលែងខ្លួនដល់តាំងចាំខ្លួនរងចាំថ្ងៃស្រីប្រាជ្ញាថ្មីជ្រើសយកមកមិនបារម្ភទេមកចឹងមកបងស្ដាញ់ទៅចាប់ទៅគេតែពីយូរមិនចឹងទេខ្ញុំអរគុណហើយបងលឺស្រលាញ់ស្រីចាំចាស់បញ្ចេញពន្លឺស្រងថ្លាប្រៀបដូចជីវិតចាំចាស់ស្នេហាគំក្រងក្នុងដែរដូចតែក្តីបំណងចាក់ឆ្ងាយសង្ឃឹម